Suh visa Oster Hoh Pil Chloh Eko khuyn tum rung mok kon doi khluon chieng swamai. កាលពីម្សិលមិញនេះតារាចម្រៀងអ្នកនាងស៊ូវីសារួមស្វាមីបង្ហាញក្តីរំភើបក្រៃលែងខណៈឃើញទម្រង់មកកូនស្រីតាមរយៈអេកូច្បាស់ៗមានមុខមាត់គួរឲ្យស្រឡាញ់ដោយនាងរៀបរាប់បញ្ជាក់ថាថ្ងៃនេះប៉ាម៉ាក់ជេនីបានមកពន្ទីពេទ្យតាំងពីម៉ោង 7 ព្រឹកមកជួបគ្រូពេទ្យតាមការណាត់ដើម្បីតាមដានសុខភាពម្ដាយនិងកូនលទ្ធផលឃើញថាទាំងម្ដាយនិងកូនមានសុខភាពល្អណាស់ហើយថ្ងៃនេះអូនជេនីនៅក្នុងផ្ទៃរបស់ម៉ាក់
ណេបង្ហាញពីក្តីរំភើបនេះមិនទាន់បញ្ជាក់ឡើយម្ចាស់បតគេមិនស្រឡាញ់យើងទេបានបន្ថែមថាសំខាន់ជានីចេះលើកទឹកចិត្តប៉ាម៉ាក់ណាស់ព្រោះអេកូម្ដងឃើញមុខដូចប៉ាដល់ពេលអេកូម្ដងទៀតឃើញមុខដូចម៉ាក់ប្រហែលអូនជានីមិនចង់ឲ្យប៉ាម៉ាក់ច្រណែនគ្នាហើយមើលទៅចឹងចាំអ៊ុតមើលពេលអេកូខែក្រោយទៀតតើជានីនឹងបដូរទម្រង់មុខយ៉ាងម៉េចទៀតកូនមុខដូចអ្នកណាមិនសំខាន់ទេសូមឲ្យតែកូនមានសុខភាពល្អតែអីដែលសំខាន់នោះគឺគីឡូម៉ាយឡើងដូចគេសពចឹងស្រឹតស្រឹតតែម្ដងកូនម្ដាយ65គីឡូខលីងGalaxy Navatra Group មានលក់ផ្ទះល្វែងនិងដីឡូជាជម្រើសដ៏ល្អទាំងតម្លៃទាបសមរម្យនិងគុណភាពសំណង់រឹងមាំពិសេសក៏ជុលឥឡូវនេះហូជុលរង្វាន់ធំជាងគេរង្វាន់បើកស្រាបៀរអាយស្បឺករសជាតិពិតនៃភាពជោគជ័យពិសាដោយការទទួលខុសត្រូវអូស៊ីប្រេនលក់រាយនិងបោះដុំជាផលិតផលធ្វើឲ្យស្អាតពីក្បាលដល់ចុងជើងទំនាក់ទំនងតាមរយៈទូរស័ព្ទ012 322 286 092 756 789ហ៊ុនហួតជាអ្វីក៏មាន